ថ្លែងនៅក្នុងពិធីសំណេះសំណាលនិងទទួលទានអាហារសាមគ្គីនៃគណៈអចិន្ត្រៃយ៍គណបកប្រជាជនកម្ពុជានិងសមាជិកសមាជិកាគណៈរដ្ឋមន្ត្រីចាស់និងគណៈរដ្ឋមន្ត្រីថ្មីនីតិកាលទី7នៃរដ្ឋសភាប្រមាណជាង100នាក់ដែលធ្វើឡើងនៅវិមាន7មករារាជធានីភ្នំពេញកាលពីវេលាម៉ោង16រសៀលថ្ងៃទី10សីហាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានបន្តនៅការសូមអង្វរករដល់សម្តេចឯកឧត្តមលោកជំទាវជាឥស្សរជនជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាមេត្តាយោគយល់ដល់ការតែងតាំងសមាជិកសមាជិកាគណៈរដ្ឋមន្ត្រីថ្មីនីតិកាលទី7នៃរដ្ឋសភាដែលមានសមាជិកសុទ្ធតែជាយុវជនមិនថាមកពីកូនចៅអ្នកតូចអ្នកធំនោះទេសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាបើនិយាយពីការកាន់អំណាចនិងដឹកនាំប្រទេសកម្ពុជារូបសម្តេចផ្ទាល់បានដឹកនាំនិងគ្រប់គ្រងរយៈពេលជាង38ឆ្នាំរួចមកហើយពេលនេះគឺជាពេលវេលាមួយដែលរូបសម្តេចត្រូវតែលះបង់អំណាចជាងគេដើម្បីផ្ដល់ឲ្យយុវជនរបស់យើងដែលជាអ្នកបន្តវេនគឺជាអ្នកដឹកនាំជោគវាសនាអនាគតប្រទេសជាតិបន្តពីមនុស្សជំនាន់មុនសម្តេចតេជោបន្តថាសម្តេចអាចកាន់អំណាចមួយអាណត្តិទៅពីរអាណត្តិទៀតបានប៉ុន្តែពេលនេះសម្តេចសូមសម្រេចចិត្តមិនបន្តកាន់អំណាចតទៅទៀតនោះទេដើម្បីផ្ដល់ជូនយុវជនរបស់យើងជាអ្នកដឹកនាំអំណាចបន្តពីសម្តេចជាមួយនឹងការថ្លែងដែលបានចំណាយពេលប្រមាណជិត1ម៉ោងសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍ចង់ឃើញគណៈរដ្ឋមន្ត្រីថ្មីដែលជាយុវជនវ័យក្មេងចេញដំណើរដោយស្វាហាប់អង្គអាចក្លាហានមានឆន្ទៈពិតប្រាកដក្នុងការបម្រើប្រទេសជាតិបម្រើប្រជាជននិងដឹកនាំសេដ្ឋកិច្ចដ៏រឹងមាំសម្តេចតេជោមានប្រសាសន៍បន្តថាយើងនឹងវត្តស្ទង់មើលការចេញដំណើររបស់គណៈរដ្ឋមន្ត្រីថ្មីដែលជាយុវជនវ័យក្មេងក្នុងរយៈពេល100ថ្ងៃដំបូងបន្ទាប់ពីការបង្កើតឡើងនៅរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាថាតើយុវជនរបស់យើងបានធ្វើសកម្មភាពអ្វីខ្លះដោះស្រាយនៅរាល់បញ្ហាប្រឈមអ្វីខ្លះដែលជាបញ្ហារបស់ប្រទេសជាតិនិងអន្តរជាតិសម្តេចតេជោបន្តថានៅពេលដ៏ខ្លីខាងមុខយើងនឹងរៀបចំនៅព្រឹត្តិការណ៍ជាតិជាច្រើនដូចជាបុណ្យអុំទូកបុណ្យឯករាជ្យជាតិប្រសិនបើយុវជនបន្តវេនរបស់យើងដឹកនាំនិងដោះស្រាយបានជោគជ័យនោះក៏ជាការបង្កនូវភាពជឿជាក់របស់ប្រជាជាតិយើងទាំងមូលសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្នើដល់គណៈរដ្ឋមន្ត្រីដែលត្រូវបានតែងតាំងនាពេលខាងមុខត្រូវចុះទៅតាមមូលដ្ឋានជួបប្រស័យជាមួយនឹងប្រជាពលរដ្ឋដោះស្រាយការងារជូនប្រជាពលរដ្ឋដែលជួបការលំបាកពិសេសចុះជួបកម្មករកម្មការនីតាមរោងចក្រសហគ្រាសតាមអ្វីដែលសម្តេចផ្ទាល់បានសន្យាជាមួយកម្មករកម្មការនីនៅមុនពេលបោះឆ្នោតកន្លងទៅសម្តេចតេជោនាយករដ្ឋមន្ត្រីបានស្នើដល់រាជរដ្ឋាភិបាលថ្មីដែលត្រូវតែងតាំងនៅពេលខាងមុខត្រូវចូលរួមបង្ក្រាបឲ្យខានតែបាននៅការជួញដូរគ្រឿងញៀនបំផ្លាញដល់ឫសគល់នៃអក្រកម្មគ្រឿងញៀនក្នុងនោះសម្តេចបានស្នើឲ្យមានការធ្វើការកែតម្រង់ដល់អញ្ញាធម៌ប្រយុទ្ធប្រឆាំងគ្រឿងញៀនដើម្បីឲ្យសង្គមកម្ពុជាគ្មានគ្រឿងញៀនជាមួយនឹងការថ្លែងនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានស្នើដល់គណៈរដ្ឋមន្ត្រីថ្មីបន្តការយកចិត្តទុកដាក់ចំពោះមន្ត្រីចាស់ចាស់តាមរយៈការផ្ដល់ជាទីប្រឹក្សានៅតាមក្រសួងស្ថាប័នរបស់ខ្លួនសម្តេចតេជោនាយករដ្ឋមន្ត្រីក៏បានស្នើដល់រាជរដ្ឋាភិបាលថ្មីបន្តយកចិត្តទុកដាក់ដល់ការដោះស្រាយលើរបបសន្តិសុខសង្គមចំពោះជនងាយរងគ្រោះដោយអ្វីដែលរាជរដ្ឋាភិបាលចាស់បានដោះស្រាយនាពេលកន្លងមកជាមួយនឹងការថ្លែងនោះដែរសម្តេចតេជោនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ឲ្យដឹងដែរថានៅថ្ងៃទី9ទី10ខែធ្នូឆ្នាំ2023គណបកប្រជាជនកម្ពុជានឹងប្រពមហាសន្និបាតវិសាមញ្ញតំណាងទូទាំងប្រទេសដើម្បីបោះឆ្នោតជ្រើសរើសបន្ថែមទៀតនៅសមាជិកសមាជិកាគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាក្នុងនោះរួមមានឥស្សរជនដែលជាយុវជនក្នុងគណៈរដ្ឋមន្ត្រីថ្មីរបស់យើងផងដែរតាក់ទិនទៅនឹងសមាជិកប្រសិទ្ធភាពនីតិកាលថ្មីដែលនឹងធ្វើការបោះឆ្នោតនៅក្នុងខែកុម្ភៈឆ្នាំ2024ខាងមុខសម្តេចតេជោបានស្នើឲ្យសមាជិកសមាជិការបស់គណៈបកប្រជាជនកម្ពុជាមានវ័យត្រឹមអាយុ74ឆ្នាំចុះអាចចូលឈ្មោះក្នុងតំណែងសមាជិកប្រសិទ្ធភាពដើម្បីកុំឲ្យស្ថាប័នប្រសិទ្ធភាពរបស់យើងសម្បូរទៅដោយមនុស្សចាស់
សម្ដេចតេជោមានប្រសាសន៍បន្តថាសម្ដេចផ្ទាល់អាចស្ថិតនៅក្នុងស្ថាប័នព្រឹទ្ធសភាក្នុងរយៈពេលត្រឹមតែមួយអាណត្តិប៉ុណ្ណោះព្រោះសម្ដេចមានវ័យកាន់តែចាស់ហើយហើយដើម្បីទុកឱកាសឲ្យយុវជនបន្តវេនរបស់យើងដឹកនាំបន្តពីយើងសូមបញ្ជាក់ថានៅក្នុងពិធីសម្ដែងសម្ដាល់និងទទួលទានអាហារសាមគ្គីនៃគណៈអចិន្ត្រៃយ៍គណបកប្រជាជនកម្ពុជានិងសមាជិកសមាជិកាគណៈរដ្ឋមន្ត្រីចាស់គណៈរដ្ឋមន្ត្រីថ្មីនោះដែរមានការថតរូបអនុស្សាវរីយ៍នៃថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈអចិន្ត្រៃយ៍គណបកប្រជាជនកម្ពុជាសមាជិកសមាជិកាគណៈរដ្ឋមន្ត្រីចាស់គណៈរដ្ឋមន្ត្រីថ្មីក្នុងបរិយាកាសស្និទ្ធស្នាលនិងរាក់ទាក់បំផុតអាយ៉ងហើយអត់ទៅបាត់ពីហួយទៀត